មហាថ្មគន្ធីប្រើវិធីបំផុសគំនិតដើម្បីឲ្យប្រជាជនហ៊ានងើបតវ៉ានឹងអង់គ្លេសប្រទេសឥណ្ឌានៅក្នុងសម័យក្រោមអាណានិគមរបស់អង់គ្លេសក៏ប្រជាជនរស់នៅស្ថិតនៅក្រោមភាពក្រីក្រលំបាកដែលសេដ្ឋកិច្ចពឹងផ្អែកទាំងស្រុងទៅលើពួកអង់គ្លេសជាអ្នកគ្រប់គ្រងរាល់តម្រូវការទាំងអស់របស់ប្រជាជនឥណ្ឌាមិនថាគ្រឿងឧបភោគបរិភោគទេគឺគ្រឿងគ្រប់គ្រងស្ទើរតែគ្រប់វិស័យតែម្ដងគ្រានោះមហាដាសអហ្គានហីគិតថាប្រជាជនឥណ្ឌាជាង300លាននាក់កាលចំនួននោះហើយកងទ័ពអង់គ្លេសមានតែ100,000នាក់ទេហើយលោកគិតទៀតថាតើកងទ័ពអង់គ្លេសទាំងអស់នោះបានអ្វីស៊ីព្រោះមិនដែលឃើញពួកគេដឹកស្បៀងឬមួយក៏យកលុយមកសោះហើយថែមទាំងជួយឲ្យមានស្បៀងជួយទៅដល់ប្រទេសខ្លួនទៀតផងថាតើលុយនិងស្បៀងទាំងអស់នោះបានមកពីណាគិតគិតទៅទើបដឹងថាគឺបានមកពីពួកអង់គ្លេសនិងរកស៊ីនៅឥណ្ឌានឹងតែម្ដងរោងចក្រកសិកម្មសំលៀកបំពាក់ស្ទើរគ្រប់វិស័យហើយលក់ឲ្យឥណ្ឌាដល់ពេលឥណ្ឌាទិញចំណេញយកលុយដើម្បីគាំទ្រដល់កងទ័ពដើម្បីឲ្យមានកម្លាំងវាយប្រជាជនឥណ្ឌាមិនសូម្បីតែអំបិលតើអំបិលពួកគេអង់គ្លេសបានមកពីណាគឺបានមកពីប្រទេសឥណ្ឌាយកសម្បត្តិឥណ្ឌាធ្វើអំបិលលក់ឲ្យឥណ្ឌាស៊ីលក់បានពីឥណ្ឌាត្រួតត្រាឥណ្ឌាដោយសារហេតុនេះហើយទើបលោកមហាដាសហ្គាហ៊ីសបានស្ទះបានស្វាស្វែងរកគ្រប់វិធីដើម្បីបញ្ចូលឲ្យប្រជាជនបានយល់ដឹងពីគុណវិបត្តិមួយនេះរហូតដល់ប្រជាជនឥណ្ឌាចេះស្វាស្វែងធ្វើនិងផលិតដោយខ្លួនឯងឈប់ទិញផលិតផលរបស់អង់គ្លេសរហូតធ្វើឲ្យអង់គ្លេសចុះខ្សោយបន្តិចម្ដងបន្តិចម្ដងដែលធ្វើឲ្យឥណ្ឌាទទួលបានឯករាជ្យចំនួនលោកផងដែរសូមអរគុណចំពោះការទស្សនាការស្ដាប់របស់អ្នកទាំងអស់គ្នាហើយក៏សូមខន្តីអភ័យទោសរាល់កំហុសឆ្គងនៅក្នុងអត្ថបទនោះផងដែរហើយបើសិនបើអ្នកទាំងអស់គ្នាចូលចិត្តឲ្យខ្ញុំធ្វើវីដេអូបន្តទៀតអាចខមមិននៅខាងខមឬមួយក៏មានពាក្យអីរីគុណក៏អាចខមមិននៅខាងខមនោះដែរហើយអ្នកទាំងអស់គ្នាសូមជួយ Subscribe នៅ Channel ខ្ញុំផងសូមអរគុណ